ដែលបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសញូហ្សេឡង់ត្រូវបានរដ្ឋមន្ត្រីក្រសួងការបរទេសអនុញ្ញាតឲ្យជួបសម្ដែងការគួរសមនិងផ្ដល់អនុសាសន៍ ជំនួបបានធ្វើនៅព្រឹកថ្ងៃទី5ដែលរដ្ឋមន្ត្រីក្រសួងការបរទេសអាដាមអូប៉ានាយករដ្ឋមន្ត្រីហារ៉ាមហុងបានសម្ដែងនៅក្តីរីករាយដែលនិស្សិតកម្ពុជាបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសញូហ្សេឡង់អាដាមបានលើកឡើងថាការរីកចម្រើនយ៉ាងខ្លាំងលើវិស័យអប់រំនិងការចេញទៅសិក្សានៅបរទេសរបស់និស្សិតកម្ពុជាតាមរយៈអាហារូបករណ៍និងឯកជនបានរួមចំណែកយ៉ាងសំខាន់ដល់ការអភិវឌ្ឍធនធានមនុស្សដោយនេះកម្ពុជានឹងមិនព្រួយបារម
ដែលបានបង្កើតនូវទំនាក់ទំនងមិត្តភាពនិងសហប្រតិបត្តិការរវាងកម្ពុជានិងញូហ្សេឡង់នៅក្នុងក្របខ័ណ្ឌទ្វេភាគីនិងក្របខ័ណ្ឌអាស៊ាននិងញូហ្សេឡង់ អាដាមអបាក់នាយករដ្ឋមន្ត្រីហៅដំណឹងបានផ្ដល់អនុសាសន៍ដល់និស្សិតទាំងនោះត្រូវតែខិតខំរៀនសូត្រឲ្យបានសម្រេចជោគជ័យនៅក្នុងការសិក្សាដើម្បីត្រឡប់មកបន្តវេននៅកម្ពុជានិងលោកបានដាស់តឿនថាបើសិនជានិស្សិតទាំងនោះមានបញ្ហានៅក្រៅប្រទេសសូមឲ្យនិស្សិតទាំងនោះទំនាក់ទំនងជាមួយស្ថានទូតកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងខេនបេរ៉ាប្រទេសអូស្ត្រាលី តំណាងនិស្សិតបានថ្លែងអំណរគុណអាដាមបៈរដ្ឋមន្ត្រីដែលបានផ្ដល់នូវការយល់ដឹងពីការរីកចម្រើនពីទូនាទីកម្ពុជានៅក្នុងអាស៊ាននៅក្នុងលំមន់និងលើឆាកអន្តរជាតិតំណាងនិស្សិតក៏បានអរគុណផងដែរចំពោះអនុសាសន៍របស់រដ្ឋមន្ត្រីក្រសួងការបរទេសនិងអរគុណរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់និងបង្កលក្ខណៈងាយស្រួលឲ្យសិស្សនិស្សិតបានសិក្សាទាំងក្នុងនិងនៅបរទេសនិងបានអរគុណរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់នៅក្នុងការអភិវឌ្